Make
្ញុំព្រះករុណាមិនមានឡើយពន្ធោមេសរណំព្រះណាមានឡើយព្រះពន្ធជាម្ចាស់ជាទីពន្ធទីរលឹងដល់ប្រសាទរបស់ខ្ញុំព្រះករុណាអេទេនាសាយចាវាយជេណាហោទុមេជាយាមេងរៈសោតសេរីសុវស័យជាយាមេងពលជោមេនតរខ្ញុំព្រះករុណាហើយកេញាពលនៅវាសាយចានេរតចាក់ឡើងគេអំទេហាបាតេកានសំវរន្តមំខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះអង្គទុលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរ
Thank you.
ឧកាសៈមេយាងផនទេវិសងវិសងរហថាយៈទេសារណេនសហបញ្ចសិលាយេចាមេទុតិយាមេមេយាងផនទេវិសងវិសងរហថាយៈទេសារណេនសហបញ្ចសិលាយេចាមេតាតេយាមេមេយាងផនទេវិសងវិសងរហថាយៈទេសារណេនតហបញ្ចសិលាយេចាមេអនុកេហានតថាសិលំទេធនោផនទេណានេះគឺនៅក្នុងថ្ងៃនេះថ្ងៃសុក្រ6រោចខែមីនាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃ14កុម្ភៈឆ្នាំ2020នៅក្នុងវត្តខ្មែរអេរីโซណារបស់យើងក្នុងវិញ្ញាណចង្ហាន់របស់ញោមបាសកាញោមបាសកឡាវជឿនញោមស្រីតែជាវេនប្រចាំក្នុងការប្រគេនចង្ហាន់ដល់ព្រះសង្ឃជាទំនៀមរបស់វត្តរបស់យើងផងហើយជាការផ្សព្វផ្សាយនៅចំណេះដឹងខ្លីៗទាក់ទងទៅនឹងព្រះពុទ្ធសាសនាហើយនឹងការបដិបត្តិទាំងផ្លូវកាយវាចាចិត្តបន្តិចម្ដងបន្តិចម្ដងនឹងចម្រើននៅបុណ្យកុសលនៅក្នុងភាពនៃយើងជាពុទ្ធបរិស័ទសម្បីថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រណិធានទៅច្រើនឆ្នាំហើយ2562ឆ្នាំជាងហើយក៏ដោយក៏សន្តានចិត្តរបស់ពុទ្ធបរិស័ទនៅនឹកដល់ព្រះធម៌ព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រកាសសម្ដែងហើយនោះនៅក្នុងថ្ងៃនេះជាថ្ងៃដែលមនុស្សម្នានៅក្នុងសកលលោកដែលណែភាកច្រើនបានស្គាល់នៅថ្ងៃ Valentine's Day ដែលកំណត់យកថ្ងៃទី14ខែកុម្ភៈរៀងរាល់ឆ្នាំគេប្រារព្ធគេនាំគ្នាណែផ្សព្វផ្សាយចែកចាយនៅសេចក្តីស្រឡាញ់ដល់គ្នានឹងគ្នានៅក្នុងក្រុមគ្រួសារតាមទីកន្លែងផ្សេងៗជាពិសេសគឺនៅតាមគ្រឹះស្ថានគ្រឹះសាសនាភាគច្រើនជាពិសេសគឺនៅ Eastern Church ហើយនិង Christian Church នឹងគឺគេទទួលយកនៅថ្ងៃ Valentine នេះគឺជាថ្ងៃឈប់សម្រាកដូចជាសាលា Grand Canyon University ដែលមកសិក្សាសប្តាហ៍ថ្ងៃគឺជាCatholic សកលវិទ្យាល័យរបស់ Catholic ឬក៏របស់គ្រិស្តសាសនាក៏គេឈប់ដែរថ្ងៃនេះសាលាបិទណែព្រោះបុណ្យ Valentine ដែលយើងហៅថាបុណ្យអញ្ចឹងទៅចុះក៏បានឬក៏ទីវា
ណាតាមលោកវ៉ាឡង់ថាញនេះគឺជាទិវារបស់គ្រឹះសាសនាបងណារបស់សាសនាគ្រឹះជាមួយនឹងអរិយធម៌រ៉ូមដែលរឿងរ៉ាវញាតិញោមពុទ្ធបរិស័ទប្រកបណាគុណចាស់ធ្លាប់បានសិក្សាស្រាវជ្រាវដឹងខ្លះហើយហើយក៏ធ្លាប់ស្ដាប់នៅធម្មកថានិងសេចក្តីប្រកាសរបស់ក្រសួងធម្មការសាសនារបស់ខ្មែរយើងក្តីហ្នឹងក៏បានស្គាល់អំពីនៅបុណ្យវលិនស្ថាននឹងហើយឬក៏ថ្ងៃនៃសេចក្តីសម្លាញ់ឬក៏លោកវលិនថានឹងហើយដែលចាប់ផ្ដើមមានរឿងតាំងអំពីសតវត្សទី3នៃគ្រិស្តសករាជមកម្ល៉េះគឺនៅឆ្នាំ269ដែលណាលោកវលិនថានគឺជាព្រះសង្ឃនៃកាតូលិកនៃនិកាយកាតូលិកឬក៏ជាគ្រូបង្រៀននៃនិកាយកាតូលិកហ្នឹងគាត់ត្រូវបានកាត់ទោសប្រហារជីវិតដោយព្រះជារបស់ក្រុងរ៉ូមហ្នឹងញ៉ាដោយគ្រាន់តែការអនុញ្ញាតឲ្យមានការរៀបអាពាហ៍ពិពាហ៍នៃគូស្រករហើយមិនគោរពនៅកតបកិច្ចក៏តបអីជាដើមហ្នឹងអញ្ចឹងគឺគ្រាន់តែរំលឹកដល់ញាតិញោមពុទ្ធបរិស័ទប្រកាសណាយើងទាំងអស់គ្នាដែលជាពុទ្ធសាសនិកមិនមែនថាប្រកាន់មិនឲ្យយើងសបស្រាយមិនឲ្យយើងជាចែកចាយនៅទិវាណាមរណភាពរបស់វតាវលិនថាញហ្នឹងទេណាព្រោះគាត់មរណភាពគឺការកាត់ទោសប្រហារជីវិតរបស់គាត់ហ្នឹងក៏ក្នុងនាមតែគាត់ទទួលស្គាល់ហើយគាត់រៀបចំឲ្យមានសេចក្តីស្រឡាញ់រវាងគ្នានឹងគ្នាផងដែរនេះគឺជាការមួយដែលពុទ្ធបរិស័ទរបស់យើងអាចយកទៅគិតពិចារណាថាអ្វីដែលល្អគឺយើងអាចអ្នកចែករំលែកបានប៉ុន្តែកុំឲ្យវាជ្រុលជ្រួលរហូតដល់បាត់បង់នៅសេចក្តីល្អនោះទៅវិញនៅក្នុងការសិក្សាស្រាវជ្រាវរបស់អ្នកប្រាជ្ញទាំងឡាយផ្នែកវិទ្យាសាស្ត្រណាគេបានសិក្សាលម្អិតជាពិសេសគឺលោក Robert Montgomery ដែលជាអ្នកប្រាជ្ញសកលលោកមួយដែរណាគេហៅថា Peerគឺពួកអ្នកដែលចេះដឹងពួកអ្នកដែលមានបទពិសោធន៍ដែលនិយាយដែលសរសេរសភៅទៅហើយមិនមែនគ្រាន់តែសរសេរតាមរបៀបទស្សនវិជ្ជាមិនមែនគ្រាន់តែសរសេរតាមការនឹកឃើញទេគឺគេហៅថាជា empirical ណា empirical writing គឺការដែលសរសេរជារបៀបមានតកតាងមានភ័ស្តុតាងមានបទពិសោធន៍មានការពិសោធន៍ច្បាស់លាស់លោក Robert Montgomery ហ្នឹងក៏គាត់និយាយថាក្នុងការបដិបត្តិនៅព្រះពុទ្ធសាសនាការបដិបត្តិព្រះពុទ្ធសាសនាការអនុវត្តតាមពាក្យទូន្មានព្រានបណ្ដៅរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងគឺអាចបដិបត្តិនៅសាសនាដទៃទៀតបានដែរគាត់និយាយអញ្ចឹងណាគាត់ថាការបដិបត្តិព្រះពុទ្ធសាសនាឬក៏ក្នុងនាមជាពុទ្ធសាសនិកហ្នឹងក៏អាចបដិបត្តិសាសនាដទៃបានដែរបានទីគេថាក៏អាចទទួលយកពាក្យ
ល្អល្អក៏អាចបើកចិត្តទូលាយចំពោះសាសនាដទៃបានដែរនេះគឺសំដូចដែលកាលព្រះបាទធម្មយសោបានផ្សព្វផ្សាយពុទ្ធសាសនាដំបូងទៅក្នុងលោកហ្នឹងគឺព្រះពុទ្ធសាសនាបានចូលទៅរស់នៅក្នុងស្រទាប់បណ្ណប្រពៃណីទំនៀមទម្លាប់នៃសាសនាដតីដតីនៃប្រពៃណីទំនៀមទម្លាប់ស្រុកភូមិដតីដូចជានៅមជ្ឈមបូព៌ាតំបន់អាហ្វហ្គានីស្ថានប៉ាគីស្ថានសាអ៊ូឌីអារ៉ាប៊ីអ៊ីរ៉ាន់អ៊ីរ៉ាក់អីទាំងអស់សម័យនោះដែលព្រះពុទ្ធសាសនាចូលទៅដល់រហូតដល់ចក្រភពរ៉ូមអីក៏នៅក្នុងសតវត្សទី3សម័យរបស់ធម្មមេសោតហ្នឹងក៏មានព្រះពុទ្ធសាសនាទៅដល់ហើយណាហើយទៅដល់ទីពេលដល់ចិនជប៉ុនកូរ៉េខ្មែរសេរីលង្កាភូមាថៃអីទាំងអស់ហ្នឹងព្រះពុទ្ធសាសនារស់នៅក្រៅណាប្រពៃណីក្រៅទំនៀមទម្លាប់នៃប្រទេសនោះនោះមិនបានទៅបង្ខំមិនបានទៅវិជាមិនបានទៅជំរុញឲ្យគេនឹងមកបដិបត្តិតាមព្រះពុទ្ធសាសនាទាំងស្រុងហើយបោះបង់ប្រពៃណីទំនៀមទម្លាប់របស់ខ្លួនឯងចោលនោះទេព្រោះហេតុដូច្នោះបានអ្នកប្រាជ្ញសម័យបច្ចុប្បន្នដែលស្រាវជ្រាវណាទ្រឹស្ដីសាសនាសកលលោកហ្នឹងគេនិយាយថាអ្នកកាន់ព្រះពុទ្ធសាសនាហ្នឹងក៏អាចទទួលស្គាល់ក៏អាចបដិបត្តិនៅសាសនាដតីដតីបានដែរណាខុសអំពីសាសនាណាដតីដែលគេបដិបត្តិតាមសាសនារបស់ព្រះហើយណាមិនអាចទទួលសាសនាណាមួយចំនួនមិនអាចទទួលសាសនាដតីបាននោះណានេះគ្រាន់តែជាការលើកឡើងមកថាអ្វីដែលល្អពុទ្ធបរិស័ទយើងគឺចែករំលែកនោះក៏មិនខុសតោះដែរណាក៏ប៉ុន្តែឲ្យស្គាល់ប្រមាណក្នុងការចែករំលែកហើយដូចជាថ្ងៃនេះអញ្ចឹងឃើញមានការចែកចាយនៅសេចក្តីសម្លាញ់យ៉ាងច្រើនមិនភ្លុកភ្លឹកដូចការប៉ុន្មានឆ្នាំមុនដែលធ្វើឲ្យមានការព្រួយបារម្ភច្រើនជាពិសេសគឺនៅក្នុងស្រុកខ្មែរយើងតើការមិនស្គាល់នៅថ្ងៃនេះពិតប្រាកដណាទិវាមរណភាពរបស់លោកវ៉ាលិនថាញ់ហ្នឹងទៅជាទិវានៃរឿងអីផ្សេងទៅវិញចឹងទៅណាតាមក៏ពិតទៅថ្ងៃហ្នឹងប្រសិនបើយើងនៅក្រឡឹកល្អទៅយើងសោកសៅជាក្តីស្រឡាញ់ហើយយើងណាទៅវត្តណាធ្វើបុណ្យទៅទៅដល់លោកវ៉ាលិនថាញ់ទៅអានឹងសំរុំជាងណាបុណ្យតេកេណានុពទានទៅព្រោះថ្ងៃហ្នឹងជាខួបមរណភាពរបស់ណាបដិជគុណវ៉ាលិនថាញ់ហ្នឹងទៅទេណានេះគឺយើងណាសិក្សាតាមប្រវត្តិហ្នឹងទៅហើយយើងក៏នាំគ្នាចែកចាយនៅណាតេកេណានុពទានហ្នឹងមិនគិតថាគាត់ជាប្រសាងសាសនាកាតូលិកឬក៏ប្រសាងណាទេណាឲ្យតែជាមនុស្សនៅក្នុងលោកគឺយើងផ្សាយនៅសេចក្តីល្អផ្សាយនៅមេត្តាចិត្តផ្សាយនៅសេចក្តីស្រឡាញ់ដល់ពួកគេទាំងអស់គ្នាហ្នឹងឯងហើយការចែកចាយនៅក្នុងថ្ងៃនេះខ្ញុំកណាអាត្មាក៏សង្ឃឹមដែរថានៅមួយខែខាងមុខទៀតគឺថ្ងៃ11ណាខែ3នេះគឺមានទិវាសម្តេចព្រះសង្ឃរាជជួនណាដែលជាបិតាអសរសាស្ត្រខ្មែរជាអ្នកប្រាជ្ញបញ្ញវន្តខ្មែរមួយដ៏ល្បីល្បាញហើយមានប្រកបតនាមដ៏ពិរោះភ្ជាប់ចាយទៅនេះសង្ឃឹមថាពុទ្ធបរិស័ទទាំងប្រសង់ទាំងខ្មែរយើងទាំងអស់នឹងផ្សព្វផ្សាយនៅទិវាសម្តេចព្រះសង្ឃរាជជួនណាណាឲ្យបំបានច្រើនជាងវលិនថាញ់ក៏បានឲ្យក្រាន់បើដែរសម្រាប់ខ្មែរយើងទាំងអស់គ្នា
មិនថាពុទ្ធសាសនិកឬក៏គ្រិស្តសាសនិកឬក៏អ៊ីស្លាមនេះឬក៏អីទេណាជាអ្នកទទួលស្គាល់នៅសម្ដេចព្រះសង្ឃរាជជួនណាថាជាអ្នកប្រាជ្ញផ្នែកអសរសាស្ត្រខ្មែរប្រពៃណីទំនៀមទម្លាប់ខ្មែរអីជាដើមណាសង្ឃឹមថាប្រកាសណាគុណចេញជាញោមពុទ្ធបរិស័ទនឹងនាំគ្នាផ្សព្វផ្សាយធ្វើជាណាពាក្យស្លោកឬក៏ពាក្យរីករាយសម្ដេចរីករាយទិវាសម្ដេចព្រះសង្ឃរាជជួនណាឬក៏ណាជួនពតតិវាសម្ដេចព្រះសង្ឃរាជជួនណាឬក៏យ៉ាងម៉ាយ៉ាងណានោះគឺតាមនៅសេចក្តីជ្រះថ្លារីករាយសប្បាយអបអរសាទរនឹងថ្ងៃដែលសម្ដេចព្រះសង្ឃរាជជួនណាទ្រង់ប្រសូតនៅថ្ងៃ11រោចខែផលគុណណាឆ្នាំណាថ្ងៃ11រោចខែផលគុណឆ្នាំពុទ្ធសករាជ2400ជាងណានៅត្រូវនឹងថ្ងៃទី11ខែណាមីនាឆ្នាំ1883ណាហើយជាទិវាដែលយើងកំណត់ថាជាទិវាសម្ដេចព្រះសង្ឃរាជជួនណាដោយព្រះអង្គមានគុណឧបការៈច្រើនដល់ប្រទេសជាតិយើងជាដានោះនេះប្រក្រាន់តែជាការរំលឹកដល់ញាតិញោមពុទ្ធបរិស័ទកណ្ណាគុណចាស់សង្ឃឹមថានឹងមាននៅសារនឹងមាននៅការតែចែកចំណែកឲ្យបានច្រើនដោយដែលយើងធ្វើចំពោះគ្រឹះសាសនាសម្បីក្នុងយើងក្នុងនាមយើងជាពុទ្ធសាសនិកក៏នាំគ្នាចែកចំណែកនៅទ្រឹស្ដីក៏ចែកចំណែកនៅបន់ក៏ចែកចំណែកនៅថ្ងៃដែលគេគោរពចំពោះគ្រឹះសាសនាមានថ្ងៃលោកវ៉ាលិនថាញថ្ងៃ Merry Christmas ជាដើមណាក៏យើងទទួលស្គាល់ក៏យើងចែកចំណែកយើងដឹងហើយថាយើងមិនប្រកាន់សាសនាទេតែក៏ប៉ុន្តែអ្វីដែលយើងមានក៏យើងជួគួរតែចែករំលែកផងដែរនឹងប៉ុណ្ណឹងទៅចាស់ជាងគឺនៅក្នុងថ្ងៃនេះក៏សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់បានប្រកបតែនឹងសេចក្តីសុខមានសេចក្តីស្រឡាញ់រាប់អានមេត្តារាប់គ្នានឹងគ្នាណាគ្រប់ការគ្រប់វេលាទៅឡងសូមអនុមោទនីនមោតស្សវគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សវគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សវគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សវគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សเพียงเวตาอารหัตาสัมมาสัมพุทธัสสะนะโมตัสสะเพียงเวตาอารหัตาสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังตุเตยังเปปุทธังสรณังกัจฉามิตุเตยังเปปุทธังสรณังกัจฉามิตุเตยังเปธัมมังสรณังกัจฉามิตุเตยังเปธัมมังสรณังกัจฉามิตุเตยังเปสังฆังสรณังกัจฉามิตุเตยังเปสังฆังสรณังกัจฉามิตุเตยังเปปุทธังสรณังกัจฉามิตัตเตยังเปปุญญังสรณังกัจฉามิตัตเตยังเปธัมมังสรณังกัจฉามิตัตเตยังเปธัมมังสรณังกัจฉามิตัตเตย
ិសង្ឃាសរណកថាមិសរណគហណាងបរិបន្នាងអានផងទេបាណាតិបាតាវិរមនីសិក្ខាបទាំងសមាធិយាមិបាណាតិបាតាវេរមណីសក្ខាបទាំងសមាធិយាមិអតនីធានីវេរមណីសក្ខាបទាំងសមាធិយាមិអតនីធានីវេរមណីសក្ខាបទាំងសមាធិយាមិកាមេសុមិច្ឆាចារាវេរមណីសក្ខាបទាំងសមាធិយាមិកាមេសុមិច្ឆាចារាเวรามณีสคาปะเตนสมาติยามิมุสาวิติเวรามณีสคาปะเตนสมาติยามิมุสาวิติเวรามณีสคาปะเตนสมาติยามิสุรามิระยะมัจจปะมาติธานาเวรามณีสคาปะเตนสมาติยามิสุรามิระยะมัจจมาสทานาเวรามณีสังฆาปะเตนสมาธิยามิอิมานิปัญจสังฆาปะเตนิสาธุกังกัตวาอัปมาตินะเนจจะลังสมรคิตาเปงอานัพพันเตไสเลนะโสเกตังยันเตไสเลนะโพเกสัมปะติยาไสเลนะนะพุตังยันเตตัสมาสัยลังวิสาทยะเยสาธุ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 ตุไอนาแต่ละพยองเปรรณาทวะอัยเปลี่ยงกว่าอัยครั้งประพรประทอประสังเกียมัจจะสองประพรประทอประสังเกียมัจจะอดนตรงตอนพยองเปรรณา